បាទជម្រាបសួរបងប្អូនក្នុងបណ្ដាញ YouTube ទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំនាំបងប្អូនមកគយគន់ពីសម្រស់ធម្មជាតិស្រុកស្រែបាទហ្នឹងហើយថ្ងៃនេះខ្ញុំមកដើរលេងតាមវាលស្រែបាទបងប្អូនណាដែលចូលចិត្តសម្រស់ស្រុកស្រែតាមជនបទស្រុកស្រែតាមវាលស្រែតាមត្រពាំងបឹងបួតាមព្រៃបាទគយគន់ពីសម្រស់ធម្មជាតិបាទអញ្ចឹងបងប្អូនណាថ្ងៃនេះមកដើរលេងជាមួយខ្ញុំទាំងអស់គ្នាបាទហ្នឹងហើយបងប្អូនណាធ្លាប់ដើរលេងតាមវាលស្រែតាមអីហ្នឹងបងប្អូនដឹងហើយថាសប្បាយប៉ុណ្ណាតោះបងប្អូនតើដើរលេងជាមួយខ្ញុំទាំងអស់គ្នាបាទតើសម្រស់វាស្អាតប៉ុណ្ណាស្រុកស្រែបាទហ្នឹង